ជំរាបសួរម្ដងទៀតបាទស្ដាប់ហេតុផលបន្តិចផងបានទីមុននេះមីប្រពងថាបៃគ្នាក្រនតែសុំបងមិនមែនទីមទីបៃគ្នាត្រូវមានហេតុផលស្ដាប់ហើយផលរត់តែចិនឈឺសាស្ដាប់ដងណាមិនចេញអងហេតុផលមិនបានដងហើយអូនតែងតែយកគឺពេលនេះទ្រាំលែងបានហើយហេតុផលមិនចេះចំហេតុផលគួរឲ្យរាប់ពីមួយដល់ដំជប់ជាចាំទៀតហើយអំពេស្ដាំហើយផលវាយក៏មិនចង់ដែរទោះជួទៀតក៏ដល់ក៏អូនមិនចង់ស្ដាំសុខមួយនេះទីព្រោះចិត្តនេះមិនស្គប់អូនរាប់មួយដល់ដំអូនថាជប់ឈឺចាំសុំតែមួយនេះទីមនុស្សក៏មិនចង់ស្ដាប់បោះស្ពីកាឈឺចាំព្រោះអង្គពេលបងស្រាបងសុំអូនតែតែមួយនាទីតែដាប់ហេតុផលបនពេញផងបានទីមុនមានមេប្រពងថាបៃគ្នាគ្រាន់តែសុំបងមិនមែនទីមទីបៃគ្នាត្រូវមានហេតុផលស្ដាប់ហេតុផលរត់តែចិនឈឺផ្សាស្ដាប់ដងណាមិនចេះអងហេតុផលមិនបានដងហើយអូនតែតែយកជឿពេលនេះទ្រាំលែងបានហើយហើយផលមិនចេះចំហើយផលគួរឲ្យស្អំរាប់ពីមួយដល់ដំឈប់ឈឺចាំទៀតហើយអង្គពេលស្ដាំហើយផលវាយក៏មិនចន់ឡើយទោះជួលទៀតក៏ដោយក៏អូនមិនចង់ស្ដាំព្រោះចិត្តនេះមិនស្គប់អូនរាប់មួយដល់ដំអូនថាឈប់ឈឺចាំសុំតែមួយនាទីមិនដឹងក៏មិនចង់ស្ដាប់បងស្ពីកាឈឺចាំព្រោះអង្គពេលបងស្រាហើយផលមិនចេះចំហើយផលគួរឲ្យស្អំរាប់ពីមួយដល់ដំឈប់ឈឺចាំទៀតហើយអង្គពេលស្ដាំហើយផលវាយក៏មិនចន់ឡើយទោះជួទៀតក៏ដោយក៏អូនមិនចង់ស្ដាំសុខពេលមួយនេះទីព្រោះចិត្តនេះមិនស្គប់អូនរាប់មួយដល់ដប់អូនថាឈប់ឈឺចាំសុខតែមួយនេះទីមិនដេកក៏មិនចង់ស្ដាប់បងស្ពីកាឈឺចាំព្រោះអង្គពេលបងស្រាជាចាំស្ដាំមិនចូលហេតុអីអូនកំណាញ់ម្ល៉េះត្រឹមតែមួយនាទីទេបងសុំតែមួយនាទីអ្នកទាំងអស់គ្នាអើខ្ញុំបានទេមួយនាទីដើម្បីបកស្រាយជូនអូនតែងទុកពេលឲ្យបងច្រើនដងហើយតែបងមិនដាច់កែទេចាសសមកចាររីរីនឹងសូមសម្លេងហោមកអរគុណនេះនេះជាបន្តទៀតជាមួយខ្ញុំបាទអរគុណបាទThank you.
chẳng ơ miên nẹ hai nực bụng khi nhóm xung phát âm chỉ vì cha biến sai ha nhà tới rơi ប្រហែលជា10 នាទីដល់ដៃគូបាន 2 បាត់ហេងហេងចា
បាទតែស្រីស្អាតតែម្ដងស្រីស្អាតបាទអញ្ចឹងថ្ងៃនេះបានជួបរតនាឌីណែតចាឌីណែតស្គាល់ណាវីឌីណែតបងប្អូនបាទកូនបកើតបោះលោកលោកភួលវីបងយ៉ាប់ទីណាស់ໃສអាអូននេះច្បាស់ទៀតណាលោកវិបុលខំខំដាក់កូនបកើតបោះអាអូននេះដាក់កូនបកើតដាក់សងវាចាលឿនទៀតលឿនច្បាស់ទៀតច្បាស់កូនបកើតបោះអ្នកជំនាញអ្នកណាគេបាទលោកហួរលាវីបាទហើយបើសិនជាស្ដាប់គ្រូហួរលាវីសំឡេងសឹងស្មាខ្ញុំហើយឥឡូវទៀតឥឡូវក្មួយក្មួយណែតជាបាត់ប៉ាប៉ានតិចបានទេបាត់អាឡៃក្លិនអូនឲ្យមកឃ្លៀបពីឃ្លៀបបានទេបានបាទអូខេចង់ស្ដាប់បងប្អូនអូខេហ៎1 2 3អាឡៃក្លិនអូននូនកែពីស្អីអាឡៃក្លិនផ្លៃត្រូវបីត្រូវតដូចជារូបអូននឹងរូបមកលោកកាយធ្លាប់កងដែលមិននឹងគ្នាចាអរគុណអរគុណណែតណែតខុសហើយខុសហើយខុសហើយខុសមិនអីចាសុំឲ្យបាត់ជើងបាត់ប៉ាប៉ាត្រូវស្អកដូចប៉ាហើយមិនមកអញ្ចឹងបាទអាឡៃក្លិននូនងឿកែពីស្អីនេះបានដូចដូចបានដូចដូចហ៎មួយទៀតអូនដែលបងឆ្លាញ់អូនលោកហូលវិលឥឡូវដូរវិញអញ្ចឹងហីឥឡូវខ្ញុំមកធ្វើពិធីកបងឯងធ្វើជាជាម្ដងចាជាម្ដង Lens is dead Lens like you ត្រង់តាំងខ្លាំងអត់ស្រួលទេថ្ងៃនេះអត់ស្រួលមែនតើហើយមួយទៀតនោះអូនដែលបងឆ្លាញ់អូននោះអូនណាយបង Lens អូនអូនសាគូលូវីអូលោកគូលូវីតែបៀតតែបៀតខុសខុសដូចយ៉ាងតែបៀតមានគីមីគាត់ធ្លាប់ប្រាប់គាត់មានកូនសិស្សច្រើនណាស់ឆ្លែងឲ្យស្ទួយគាត់បាទដល់ពេលមានចៃដនមានកូនសិស្សម្នាក់ភេទទី3អត់ធ្វើឆ្លែងស្អកអីអត់កើតឆ្លែងស្អកឡៃហ្នឹងណាស់មានគេពិសេសឡាប់រៀនមកគ្នាធ្វើតាមនឹងដូចបាទគេធ្វើវាដូចលោកគ្រូហូលូវីណាបើគ្នាទៅអញ្ចឹងហើយស្អកស្អករួចបាទចាអូខេអញ្ចឹងមានអីចង់និយាយទេណែតចាអរគុណជាចុងក្រោយអរគុណចាដល់ពុកម៉ែបងប្អូននៅទីរួមកិច្ចអរគុណខ្លាំងខ្លាំងធំធំមែនតើដែលផ្ដល់ជាស្នូទៅដៃនឹងការគ្រប់គ្រងនេះខ្ញុំពិតជាមានកម្លាំងចិត្តអរគុណមែនតើជូនពរឲ្យពុកម៉ែបងប្អូនក្នុងឱកាសឆ្នាំថ្មីចាបន្តឆ្នាំប្របីនេះជាយខាងមុខនេះជូនពរឲ្យសុខភាពល្អសំណាងល្អទៅណាមកណាប្រកបដោយសុខភាពទាំងអស់ហើយក៏អរគុណដល់ចាស្ថានីយ៍ទូរទស្សន៍ HDTV ដែលជាអរគុណដល់ចាទស្សនាការបើចាបាទចាអរគុណរតនារតនាមាននិយាយចារតនាបាទកញ្ញាឌីណែតដែរគឺខ្ញុំបាទបាទជាចុងក្រោយខ្ញុំបាទក៏សូមជូនពរបងប្អូននៅខាងខេត្តកោះចេះបាទសូមជួបប្រទះសំណាងល្អសុខភាពល្អនិងរកស៊ីមានបាននៅក្នុងឱកាសឆ្នាំថ្មីនេះផងដែរហើយក៏មិនភ្លេចអរគុណនៅបាទភេសជ្ជៈខារ៉ាបាវផងដែរខារ៉ាបាវបាទអរគុណច្រើនបងស្នូទៅដែរខ្លះខ្លាំងជូនអ្នកទាំងពីរមួយអរគុណច្រើនចាសូមសម្រាប់សិនចុះណោះចាអរគុណណាស់ណាណាបាទអរគុណចាឥឡូវនេះម៉ែចាសូមជើញសូមជើញមកមិនស្ដាប់សលេងខ្ញុំចង់លងអត់ឥឡូវរៀងលងចាសលេងល្អរៀងស្អកមិញរៀងលងស្អកចាហ្នឹងហើយឥឡូវចង់ជួបលោកខេមរៈស្រីមុនអើយដូចនេះបដស្នោតដៃខ្លាំងខ្លាណាស់គ្នាមកดำดองน้ำมันเจ็งอ้องหายพรบนบ้านดองหายโอนตายตายยกถึงเปนี้ตรวมเล่มบางหายหายพอมันจะจมหายพอตัวอ้อยสมรัวปีมวยดอดองชบชื่อจังเตี้ยหายอ้องแป๊ดน้ำหายพอวันก็มันจนลายตัวชัวเตี้ยก็ดองก็อ่อนมันจ้องสดาสุขเมื่อนี้ปีปรุจังนี้มันสกอบปูนรอบมุยดอลดอมปูนถ้าชมชื่อจำสมตาเมื่อนี้ปีมันดังก็มันจ้องสบับบองสปีกาชื่อจำรวงอ่องเปียบองสรายหายพอมันจะจมหายพอกลัวอ้อยสอมรวบปีมุยดอลดอมชกที่จำเตี้ยนหาย
องเป็นสนามหาดพอยไว้ก็มันจะลายตัวชัวเตียกก็ได้ก็อ่อนมันจังสดสุดเป้มุยนี่ตีปรุจังนี่มันสกอมอุ่นรอบมุยดอลดอมอุ่นถ้าชมชื่อจำสุดแต้มุยนี่ตีมันเด็กก็มันจองสนับบอสปีกาชื่อจำปรุอองเปลบองสรา chưa chăm đắm mình chôn hai bên ôm cầm tay mà lên trăm tay mùi đi tì tì bóng xong tay mùi đi tì nên tôi có cái đi action ba tay mùi đi tì làm bay bó sẵn ai chùn ôn tay tôi bê lại bóng sẵn đó hay ta bóng đá cái tì Chà, sao mà con Chà, đi đi nè Sống sắp lên hôn của con bên A con, đi đi chị bà to thịt Chị mực chung bạc A con Bạc Bông đăng ông Thảo ôn đăng ông Đăng lăng tên Mình đăng xong ngày Đăng kêu ai A con អរគុណអរគុណអរគុណណាអោបកូនយើងវើយណាគេអោបកូនយើងណាអើគេមកអត់ដឹងអីផងណាអោបកូនយើងកូនណានៅក្មេងកុំអោបណាចាំពុកអោអេរតនារតនាថ្ងៃនេះសំណាងនេះចាពីព្រោះថាប្រហែលប្រហែលជា10នាទីដូរដៃគូបាន2បាទចាហ្នឹងហេងចាបាទតែស្រីស្អាតតែម្ដងស្រីស្អាតបាទអញ្ចឹងថ្ងៃនេះបានជួបរតនាឌីណែតចាឌីណែតស្គាល់ណាវីឌីណែតបងប្អូនបាទកូនបកើតបោះលោកលោកភួលពីបងចាំជីណែតសៃសៃអាអូននេះច្បាស់ទៀតណាលោកវិបុលខំខំដាក់កូនបកើតបោះអាអូននេះដាក់កូនបកើតដាក់សងវាចាលឿនទៀតលឿនទៀតច្បាស់ទៀតច្បាស់កូនបកើតបោះអ្នកជំនាញណាគេបាទលោកហួរលាវីបាទហើយបើសិនជាស្ដាប់គ្រូហួរលាវីសំឡេងសឹងស្មើខ្ញុំហើយឥឡូវក្មួយក្មួយណែតជាបាត់ប៉ាប៉ានតិចបានទេបាត់អាឡៃក្លិនអូនឲ្យមកឃ្លៀបពីឃ្លៀបបានទេបានអូខេចង់ស្ដាប់បងប្អូនអូខេហ៎1 2 3អាឡៃក្លិនអូននូនកែពិសេសអាឡៃក្លិនផ្លៃត្រប៉ៃត្រង់កោដូចជារូបអូននឹងរូបមកលោកកាយធ្លាប់កងដែលមិននឹងគ្នាចាអរគុណណែតណែតខុសហើយខុសមិនអីចាសុំឲ្យបាត់ជើងបាត់ប៉ាប៉ាត្រូវស្អកដូចប៉ាហើយមិនមកអញ្ចឹងបាទអាឡៃក្លិននូនងួនកែពីសេបិមសួរម្ដងទៀតបាទស្ដាប់ហេតុផលបនតិញផងបានទីមុននេះមីប្រពងថាបៃគ្នាក្រនតែសុំបងមិនមែនទៀមទីបៃគ្នាត្រូវមានហេតុផលស្ដាប់ហើយផលរត់តែចិនឈឺសាស្ដាប់ដងណាមិនចេញអងហេតុផលមិនបានដងហើយអូនតែងតែយកគឺពេលនេះទ្រាំលែងបានហើយហេតុផលមិនចេះចំហេតុផលគួរឲ្យរាប់ពីមួយដល់ដំជប់ជាចាំងទៀតហើយអង្គពេលស្ដាំហើយផងវាយក៏មិនចឹងដែរទោះជួយ
tiệt có đói có ôn mình chẳng đau số phê mùi nì ti bụt chân nì mình scom ôn rộp mùi đo đom ôn thả chống chư chăm số tay mùi nì ti mà đánh có mình chóng sạp bó spi ca chư chăm bụ ông phêl bóng sra bóng sông ôn tại mùi nì ti tay đập hai thò bồn kinh thong bàn tì một bì mì bà bông thả bài kì còn tay sông bông mấn men tìm tì bài kì trời miên hai
ណាយប់ទៅហើយបងស្រមៃពេលកន្លងបងនឹងស្រីញ៉ាសុំដែរថាបង